រឹងប្រព័ន្ធតុលាការកម្ពុជានេះឲ្យបានរឹងមាំផងដែរលោកស៊ូបេឌីបានស្នើសុំឲ្យជ្រើសយកសមាជិកក្រុមប្រឹក្សាអង្គការក្រមពីមន្ត្រីតុលាការចូលនិវត្តន៍ឬមេធាវីឯករាជ្យដែលមានបទពិសោធន៍ខ្ពស់និងមានកេរ្តិ៍ឈ្មោះល្អជៀសវាងរើសយកមន្ត្រីតុលាការដែលកំពុងបំពេញការងារក្នុងមុខតំណែងដែលអាចធ្វើឲ្យមានទំនាស់នៅក្នុងផលប្រយោជន៍ជាតិនៅខាងមុខបាទអ្នកឃ្លាំមើលវៀតណាមថាប៉ុនសុំបើទោះអ្នកឃ្លាំមើលចោតវៀតណាមថាប៉ុនប៉ងលេបយកដីកម្ពុជាក្រុមអ្នកឃ្លាំមើលអំពីបូរណភាពទឹកដីកម្ពុជាបានប្រតិកម្មទៅនឹងការចោះអនុសារណៈយោគយល់គ្នាស្ដីពីកម្មវិធីសហប្រតិបត្តិការរវាងអង្គការរណសេរីទាំង3ប្រទេសមានកម្ពុជាវៀតណាមឡាវថាអាចជាមហិច្ឆតារបស់វៀតណាមក្នុងការលេបយកកម្ពុជាដើម្បីពង្រីកអំណាចសហព័ន្ធឥណ្ឌូចិនក្រុមអ្នកឃ្លាំមើលអំពីបញ្ហាព្រំដែនកម្ពុជានៅឯនាយសមុទ្របានសម្ដែងការព្រួយបារម្ភចំពោះការចោះអនុសារណៈស្ដីពីកម្មវិធីសហប្រតិបត្តិការរវាងអង្គការរណសេរីទាំង3ប្រទេសមានកម្ពុជាវៀតណាមឡាវកាលពីថ្ងៃទី30ខែវិច្ឆិកានោះថាអាចជាល្បិចកលរបស់វៀតណាមក្នុងការលេបត្របាក់ប្រទេសកម្ពុជាហើយពង្រីកទឹកដីរបស់ខ្លួនប៉ុណ្ណោះអនុសារណៈរវាងប្រទេស3នេះធ្វើឡើងក្នុងគោលបំណងកសាងខ្សែបន្ទាត់ព្រំដែនសន្តិភាពមិត្តភាពនិងសហប្រតិបត្តិការខណៈក្រុមអ្នកឃ្លាំមើលហាងថានេះជាយុទ្ធសាស្ត្រថ្មីរបស់វៀតណាមដើម្បីឈានទៅរកការបើកចំហព្រំដែនរវាងកម្ពុជានិងវៀតណាមដូចគ្នាទៅនឹងការបើកចំហព្រំដែនរវាងវៀតណាមនិងឡាវដូច្នោះដែរលោកសៀនប៉េងសែដែលជាប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាដែលមានមូលដ្ឋាននៅប្រទេសបារាំងមានប្រសាសន៍ថាវៀតណាមកំពុងប្រើគ្រប់រូបមន្តដើម្បីពង្រីកទឹកដីរបស់ខ្លួនពីព្រោះវៀតណាមមានប្រជាជនជាង80លាននាក់ដែលត្រូវការផ្ទៃដីថែមទៀតដើម្បីចិញ្ចឹមប្រជាពលរដ្ឋគេអនុសារណៈស្ដីពីកម្មវិធីសហប្រតិបត្តិការរវាងអង្គការរណសេរីទាំង3ប្រទេសនេះបានដឹកនាំធ្វើឡើងដោយលោកហេងសំរិនប្រធានកិត្តិយសនៃគណៈបកប្រជាជនកម្ពុជាភាគីវៀតណាមមានលោកហ្វេងដាមប្រធានគណៈកម្មាធិការមជ្ឈមបករណសេរីមាតុភូមិវៀតណាមរីឯភាគីឡាវមានលោកផាញ់ឌួងចិត្តវសាជាសមាជិកគណៈកម្មាធិការកណ្ដាលបកប្រជាជនបដិវត្តឡាវហើយភាគីទាំង3បានបដិញ្ញាចិត្តរបស់ខ្លួនថានឹងខិតខំថែរក្សានៅលទ្ធផលទាំងឡាយដែលកើតចេញពីកិច្ចសហប្រតិបត្តិការរួមគ្នាដើម្បីពង្រឹងប្រពៃណីដ៏ល្អនៃប្រទេសទាំង3និងបដិញ្ញាចិត្តជួយឧបត្ថម្ភគ្នាទៅវិញទៅមកទាំងស្មារតីសម្ភារៈនិងថវិការវាងថ្នាក់ជាតិនិងថ្នាក់ជាតិថ្នាក់ខេត្តនិងថ្នាក់ខេត្តហើយថ្នាក់ស្រុកនិងថ្នាក់ស្រុករបាយការណ៍របស់គណៈកម្មាធិការព្រំដែនកម្ពុជាឲ្យដឹងថាកម្ពុជាតែងតែបាត់បង់ទឹកដីរបស់ខ្លួនតាមរយៈការចុះសន្ធិសញ្ញាឬការចុះអនុសារណៈផ្សេងៗជាមួយប្រទេសវៀតណាមក្រុមនេះក៏បានឲ្យដឹងផងដែរថាកិច្ចព្រមព្រៀងព្រំដែនទឹករវាងកម្ពុជាដែលចុះហត្ថលេខានៅថ្ងៃទី7ខែកក្កដាឆ្នាំ1982ដោយលោកហ៊ុនសែនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាជាមួយលោកងៀងកូថាច់រដ្ឋមន្ត្រីក្រសួងការបរទេសវៀតណាមបានបាត់ព្រំដែនទឹកទំហំ30,000គីឡូម៉ែត្រការ៉េហើយបានដាក់តំបន់ទឹកប្រវត្តិសាស្ត្ររួមជាមួយវៀតណាមទំហំ10,000គីឡូម៉ែត្រការ៉េផ្សេងទៀតដើម្បីរករួមគ្នាជាមួយវៀតណាមកិច្ចព្រមព្រៀងឆ្នាំ1982នេះបាននាំឲ្យខ្មែរបាត់បង់កោះត្រល់នឹងកោះក្រចកសេះរបស់ខ្លួនដែលមានទំហំស្មើប្រទេសបែលជៀមទាំងមូលចំពោះសន្ធិសញ្ញាមួយទៀតដែលចុះហត្ថលេខាដោយលោកហ៊ុនសែនកាលលោកនៅជារដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាធ្វើឡើងជាមួយលោកងៀងកូថាច់រដ្ឋមន្ត្រីក្រសួងការបរទេសវៀតណាមកាលពីនៅថ្ងៃទី27ខែធ្នូឆ្នាំ1985កំណត់ហេតុរបស់គណៈកម្មាធិការព្រំដែនកម្ពុជាប្រចាំក្នុងប្រទេសបារាំងបានឲ្យដឹងថាឲ្យដឹងគឺជាសន្ធិសញ្ញាខុសច្បាប់ព្រោះសន្ធិសញ្ញានេះបានធ្វើឡើងខណៈកម្ពុជាស្ថិតក្រោមការត្រួតត្រារបស់កងទ័ពវៀតណាមកំណត់ហេតុរបស់គណៈកម្មាធិការព្រំដែនកម្ពុជាប្រចាំក្នុងប្រទេសបារាំងចាត់ទុកថាសន្ធិសញ្ញាឆ្នាំ1985នេះបានធ្វើឲ្យបាត់ព្រំដែនគោករបស់កម្ពុជាប្រ
ประมาณปีบุญปอนเตอร์ประมวยปอนกิโลเมตรกระลาแต่เต้นเตอร์นังกาจอดประกันอันปีกาบัดบองตึกใดขมายนี่ได้ลูกเซียนไปสายบานบรรทุกแตงสร้องดอลูกในยุโรปมันตรีฮุนเซนท่าบานกัดตึกใดระบกล้วนเตอร์เอาเวียดนามโดยเขาฉบับบาดบิดจูอัสไรส่งมาไปตัวปอร์มีนี่คือจีปอร์มีนในขยมบาดบานดอกสร้างปีบิดจูอัสไรบานขยมหนังอันมันต่อจูนออลูลสไรเปรมต่อแต่เตี้ยบิดจูอัสไรมันอาจส่งสกัดยาธาตุบายปีลูกเล่มิงงอกแนวนอมปีในสถานตูดเวียดนามประจำปฏิกรรมปีจีบานเต้จมวิ่งปัญหาในกาเจาะอนุสารณะยุกยุคนี้อันปีกาอภิวัตมอนปรุมในกัมพูชีเวียดนามลาวนูอาการเลขาธิการในกรมปรึกษาคลอมเมืองกัมพูชีเมียนมูลฐานขนมประเทศนอร์เวย์ลูกเอียงจันเมียนประสาทางกัมพูชีแต่พลิกล้วนปีการเล็บตึกใดระบกล้วนดอยประเทศเวียดนามปัตตาเวียดนามมันได้พลิกล้วนขนมการเฉาะยกตึกใดขมายมาดองนาลอยลูกบรรทออท่าการเจ้าอนุสารณะระเวียงกัมพูชีเวียดนามแล้วดำใบก่อสร้างสายบรรทออปรุมดานซันตะเพียบมิตรเพียบหนึ่งกิจสหประตบัตกาการไปเปิดทำไมนี่คือเชียร์ครูธนะสำหรับกัมพูชีเตสรอนบรรทายตัวบรรทุกไปสกัดกัมพูชีกิการปรุงได้หนึ่งเชียร์ประเทศคณะกรรมการจุ่มเรากิการปรุงได้กัมพูชีลูกวากำห้องปฏิกรรมท้าการริคนระบกรมเนี่ยคลอมือลำปีปรุงประตูกัมพูชีแตงนุกรอนแต่นอมไอเมียนกาพรจระล้ำหายได้เชียร์การริคนเหมือนบานกาปนการไปทั้งไงตีประบายคายธนูกันลองตอนนี้กัมพูชีหนึ่งเวียดนามมันเจนสกัดทลายการร่วมมวยพนักงานบรรทออประปีนิมิตเพียบสามกีเพียบหนึ่งสหประตบัติกาจึงมวยขณียูงไว้ตมุกตีดเพียกีตั้งปีบานบรรเจาะปีเพียบพนักงานจัดเรียงคล้วนขนองการจุมร่นยอยเมียนกากำหนดปรุงได้หนึ่งบ่อบังโกลปรุงได้กุกในประเทศตั้งปีไอบานฉาบสักได้ทลายการรวมนู่บานเกาะบ้านเอาดังพองได้ท้าเพียกีตั้งปีเกาะบ้านไอกระเพียบบังการจุมนู่หนึ่งตุ่มเนะตุ่มโนรวิ่งถนัดดักนอมจวนขปูจีประจำบังการกิจสารปฏิบัติการหรือกรุ๊ปวิสาหกิจเวียงองกานิเตปัญญัตหนึ่งนิเตปฏิบัติในประเทศเตียงปีเลือกตั้งจัดดอกกาบางตุเลียกิจสารปฏิบัติการช่วยอปทอมคณิตเวงตะมกเวียงองกามหาชนหนึ่งจีอาญาทอมูลฐานตามปรุงด้านหาวิจิพิเศษคือเวียงยุบเวงในประเทศเตียงปีพองได้ประเทศสหปอนขมายกล่าวได้เมียนมูลฐานในขนงรอดนิวเจอร์ซีย์สหรัฐอเมริกลูกทัดงกทัดเมียนประสาทารถท้าไปบาลเวียดนามเนื้อแต่ปราโยชน์สหรัฐบอโฮจิมินได้เมียนชมูทาดำนาชมูแต่ตือขังเล็กขนมมาให้จตาเล็บโยกัมปิจีหนึ่งแล้วดำใบปุ่งริจมนาสหปอนันดูเจนลูกทลายท่าปูรถขมากันดาลสอบทั้งไงเตยแต่พญาคลุ่นดำใบตุบตุลหนึ่งกรูกาจอซอนกำปงบักดอลหายขมาแตงอ้อเตยใจรูปรวมขณีสราวสรองประเทศจีระบกลุ่นดามใบกมเอาบาดบังในโดยตึกใดขมายกล่าวติดลูกท่านวัฒน์ท่านบรรทออทายุติซะทมทมในดำนาชูตะตือขังเล็กระบบอาเดตประเทศในตะบดายเวียดนามโฮจิมินห์รวมเมียนการจมรุ่นประจีปรอดเวียดนามตือบอตีตังมุนตือบรอรัฐบาลโจลกล่าวการปลายคลายปูซะวัฒนทอประปีนี้ตุ่มเนียมตุ่มลวบการทเวอร์เมียนอัศน์ได้สกวิชาตกรรมนังอกระตกรรมขนมสังกุมรวมหนึ่งการบรรลอมยกใดทลีขนองแหลกคณะสรอบฉบับเจียดาวประเทศคณะกรรมการจำลองกิจการปรุงดานกัมพูชีลูกว่ากรมห้องเมียนประสาทาประสันกัมพูชีมันเมียนการปรองปัญญาหนุ่มวิอาจนอมเมียนการทลักทลุยเตยทั้งไงมุกแต่ตู้เจียงนากว่าดาวลูกทานลูกในยุโรปมันเตยฮุนไซน์มันอาจบรรดาวิอ้อยปัญหาหนุ่มกาดมันเตยในขนองอังสาวนาการจุ่มนุ่มจุ่มเรียกรมอดเด็ดเมดกนอมขมายกระห้องการปิดดามขายธนูลูกนวลชี้จีบองทอมตีปีในระบบการปิจีประจีตปไตบานชลาวิบันตุเวียดนามท้าบานบังก้อยเมียนเพียบจระบกจะบอลในการปิจีขนมอมล่องชนะมวยปอมประมูลโดยเจ็ดสปรัมหอยทาเวียดนามกบพงปราโยตซาปูทลันริดโกนชลูหอยตุนจังรวยเล็บตายมาดองแนวน้อมเปียสถานตูดเวียดนามประจำในการปิจีลูกเลมิงอกบานจุ่มตัวเตือนการเลือกลางระบอบลูกนวลเชี่ยลูกทะเลาะบานทลายปราบวิจุสำเร็จสารรัฐมนตรีถ้าลูกนวลเชี่ยจีกำปองปราบปีมูลบังการหายถ้ากองต่อเวียดนามกาลนอกคือจีแนวรมดอกกัมพูชีรวยพอดปีระบอบประไลปุซ่าได้เหมือนเมียนกุมเนตเล็บตึกใดกัมพูชีนุติ
ទន្ទឹមគ្នានេះផងដែរមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាទទួលបន្ទុកខាងកិច្ចការព្រំដែនក៏បានបដិសេធការចោទប្រកាន់ទាំងឡាយហើយបញ្ជាក់ថាការចោះអនុសារណៈស្ដីពីកម្មវិធីសហប្រតិបត្តិការកម្ពុជាវៀតណាមឡាវនោះគឺជាយន្តការល្អមួយសម្រាប់ដោះស្រាយបញ្ហាព្រំដែនរវាងប្រទេសទាំងបីដោយសន្តិវិធីបាទមូលធិរូបិយវត្ថុអន្តរជាតិបានឲ្យតម្លៃទៅប្រទេសកម្ពុជាអំពីកំណើនសេដ្ឋកិច្ចនៅប្រទេសកម្ពុជាក្នុងឆ្នាំ2011នេះដែលមានព័ត៌មានពើស្ដារដូចតទៅខ្ញុំបានដកស្រង់ចេញពីវិទ្យុសំឡេង VOA សហរដ្ឋអាមេរិកបាទមូលធិរូបិយវត្ថុអន្តរជាតិដែលយើងថា IMF បានឲ្យព្យាករណ៍នៅថ្ងៃប្រហោះនេះថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងកើតឡើងដល់ទៅ7%នៅក្នុងឆ្នាំ2011នេះកំណើននេះបានបណ្ដាលមកពីការកើនឡើងនៃការនាំចេញនៅសម្លៀកបំពាក់កំណើនភ្ញៀវទេសចរការងើបឡើងនៃសំណង់អគារនិងការកើនឡើងនៃការនាំអង្ករចេញនេះបើតាមការសេចក្តីថ្លែងការណ៍របស់លោក Olaf Unterober Odister អនុប្រធាននៃមន្ទីរទទួលបន្ទុកកិច្ចការអាស៊ី Pacific នៃមូលធិរូបិយវត្ថុអន្តរជាតិបានថ្លែងប្រាប់និស្សិតកសែតនៅទីស្នាក់ការមូលធិរូបិយវត្ថុអន្តរជាតិនៃទីក្រុងភ្នំពេញថាកម្ពុជានឹងមានកំណើនសេដ្ឋកិច្ចឡើងដល់ទៅ 7% នៅក្នុងឆ្នាំ2011នេះដោយសារការកំណើននៃការនាំចេញសម្លៀកបំពាក់នាំចេញនៅអង្គរព្រមទាំងការកើនឡើងនៃសំណង់អគារនិងចំនួនភ្ញៀវទេសចរទៅទេសចរនៅប្រទេសកម្ពុជាការព្យាករណ៍នេះបានធ្វើឡើងបន្ទាប់ពីបានបញ្ចប់បេសកកម្មរយៈពេល11ថ្ងៃដើម្បីជួបពិភាក្សាជាមួយលោកគៀតឈុនរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចលោកសុកអានរដ្ឋមន្ត្រីប្រចាំទីស្តីការគណៈរដ្ឋមន្ត្រីនិងមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់ដទៃទៀតបេសកកម្មនេះបានផ្ដល់អនុសារដល់ការបញ្ជាក់របស់រដ្ឋាភិបាលស្តីពីការគ្រប់គ្រងបំណុលឲ្យបានប្រសើរនិងអភិវឌ្ឍយុទ្ធសាស្ត្របំណុលដែលយកចិត្តទុកដាក់និងជំរុញការគ្រប់គ្រងបំណុលហិរញ្ញវត្ថុដែលអាចនាំឲ្យកាន់តែមានតម្លាភាពទៅមុខទៀតលោកឯកថាអ្នកនាំពាក្យនៃអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីបានថ្លែងថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងបន្តកើនឡើងជាលំដាប់នេះជាសញ្ញាមួយដ៏ល្អសម្រាប់ព្រះរាជាកម្ពុជាដោយយើងឃើញថាកំណើនសេដ្ឋកិច្ចរបស់យើងចាប់ផ្ដើមងើបឡើងជាគំហុកជួយទាក់ទាញអ្នកវិនិយោគទុនជាតិនិងអន្តរជាតិដើម្បីបោះពុំដាក់ទុននៅប្រទេសកម្ពុជាបន្តទៀតលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសមរាសីបានបញ្ជាក់ថាកំណើនសេដ្ឋកិច្ចនេះមិនទាន់គ្រប់គ្រាន់ទេហើយកំណើននេះมันអាចជួយដល់ប្រជាពលរដ្ឋក្រីក្រនៅឡើយទេលោកបានបញ្ចេញនៅពាក្យសម្ដីថាកំឡាគម្លាតរវាងអ្នកមាននិងអ្នកក្រកាន់តែរីកធំឡើងនៅប្រទេសកម្ពុជាហើយកំណើនសេដ្ឋកិច្ចនេះបានទទួលផលប្រយោជន៍ទៅលើតែបុគ្គលមួយក្តាប់តូចតែប៉ុណ្ណោះលោក Olaf បានបញ្ជាក់ថាកម្ពុជាត្រូវតែមានកត្តាជំរុញនិងអូសទាញក្នុងការតាក់ទាញអ្នកវិនិយោគទុនបរទេសដើម្បីបង្កើនផលប្រយោជន៍របស់អ្នកវិនិយោគទុនបរទេសឲ្យកាន់តែទូលំទូលាយឡើងបេសកកម្មនេះអាចផ្ដល់អនុសារដល់ការផ្ដោតការយកចិត្តទុកដាក់ឲ្យទាន់ពេលវេលារបស់រដ្ឋាភិបាលទៅលើវិស័យកសិកម្មនិងហេដ្ឋារចនាសម្ព័ន្ធជនបទនិងបានបញ្ជាក់នៅតម្រូវការឲ្យប្រសើរឡើងដល់អភិបាលកិច្ចឲ្យបានខ្ជាប់ខ្ជួនក្នុងការផ្សព្វផ្សាយសេវាកម្មផ្នែកសង្គមជាតិជាអតិភិបដូចជាវិស័យអប់រំវិស័យសុខាភិបាលព្រមទាំងបរិយាកាសវិនិយោគនិងហេដ្ឋារចនាសម្ព័ន្ធធនាគារពិភពលោកបានព្យាករណ៍ថាកំណើនសេដ្ឋកិច្ចនៅកម្ពុជានឹងកើនឡើងពី 6% ទៅ 7% នៅក្នុងឆ្នាំ2011នេះបន្ទាប់ទៅនេះខ្ញុំបាទសូមជូនព័ត៌មានខ្លីមួយទៀតដែលនៅក្នុងសហរដ្ឋអាមេរិកយើងដែលខ្ញុំបានដកស្រង់ចេញពី Boston Globe ចុះថ្ងៃទីប្រហោះនៅថ្ងៃប្រហោះខែ12ថ្ងៃទី8កន្លងមកខ្ញុំបាទយល់ថាវាមានសារៈសំខាន់ព្រោះថាប្រទេសកម្ពុជាយើងធ្លាប់លើល្បីពីរឿងអំពើពុតរលួយដែលកើតឡើងព័ត៌មាននេះគឺតាក់ទិនទៅលើការកាត់ទោសទៅលោកចាវ៉ៃខេតនៅរដ្ឋ Illinois Chicago ដែលរដ្ឋាភិបាលអាមេរិកបានកាត់ទោសឲ្យលោកជាប់គុកចំនួន14ឆ្នាំក្រោយពេលដែលលោកបានប្រព្រឹត្តអំពើពុករលួយខ្ញុំបាទមានព័ត៌មានសង្ខេបជាខ្លីដូចតទៅនេះគឺថាចៅហ្វាយខេតដែលលោកធ្លាប់កាន់ពីអាណត្តិនៅ Chicago នៅទីក្រុង Illinois នោះ
ដែលឈ្មោះគាត់គឺរ៉ូត ប្លាហ្គោសេវិច គាត់ត្រូវតុលាការសហរដ្ឋអាមេរិកកាត់ទោសឲ្យជាប់គុក14ឆ្នាំហើយសូមបញ្ជាក់ថានេះជាចៅហ្វាយខេតលើកទី4ហើយដែលត្រូវមានការជាប់គុកដោយអង្គើពុករលួយប៉ុន្តែចំនួននៃចៅហ្វាយខេតទាំង4លោកប្លាហ្គោសេវិចគឺជាប់គុកយូរជាងគេបង្អស់ព្រោះដោយអង្គើពុករលួយបាទដូច្នេះយើងដឹងហើយថាអង្គើពុករលួយមិនមែនជារឿងដែលយើងគួរតែប្រព្រឹត្តទេជាពិសេសនៅក្នុងសហរដ្ឋអាមេរិកហើយជាបន្តទៅទៀតនេះខ្ញុំបាទក៏សូមជូនព័ត៌មានខ្លីមួយទៀតដែលបងប្អូនយើងនៅទីក្រុង Lowell ក៏ដូចជានៅក្នុងរដ្ឋ Massachusetts ទាំងមូលគួរតែដឹងបានដឹងដែរគឺថាអ្នកស្រីចော့សុខុនដែលគាត់ជាប្រធាននៃចលនាខ្មែរជាស្រុកលោកអ្នកស្រីនឹងអញ្ជើញលោកស្រីនឹងអញ្ជើញមកទីក្រុង Lowell យើងនេះនឹងធ្វើសន្និកថាជា conference មួយនៅភោជនីយដ្ឋានសានីដានឹងចាប់ផ្ដើមនៅថ្ងៃសៅរ៍គឺខែ12ថ្ងៃទី17វេលាម៉ោង10ព្រឹកដល់ម៉ោង4ល្ងាចលោកស្រីនឹងអធិប្បាយអំពីស្ថានភាពបច្ចុប្បន្ននៅប្រទេសកម្ពុជានិងគម្រោងការរបស់អង្គការសហប្រជាជាតិតាក់ទិនទៅនឹងការកែតម្រង់រដ្ឋាភិបាលដែលកាន់កាប់នៅប្រទេសកម្ពុជាសប្ដាហ៍នេះយល់ទៅលើកិច្ចភីសខាត់នៅប្រទេសបារាំងកាលពីឆ្នាំ1991នោះបាទដូច្នេះសូមអញ្ជើញអស់លោកស្រីអញ្ជើញទៅបានកោះកនៅភោជនីយដ្ឋានសានីដាវេលាម៉ោង10ព្រឹកទៅដល់ម៉ោង4ល្ងាចនៅថ្ងៃសៅរ៍ខែ12ថ្ងៃទី17ហើយសូមជម្រាបផងដែរថានៅក្នុងពេលល្ងាចនៅក្នុងកន្លែងដដែលចាប់ពីម៉ោង7យប់ទៅនឹងមានកម្មវិធីជប់លៀងដូច្នេះអស់លោកស្រីអញ្ជើញទៅឲ្យបានកោះកនៅថ្ងៃនោះបាទសូមអរគុណបាទអង្គការសិទ្ធិមនុស្សបានពោលថាការគោរពសិទ្ធិពលរដ្ឋនៅមិនទាន់អាចទទួលយកបានបាទនេះគឺជាព័ត៌មានមួយទៀតដែលខ្ញុំបានដកស្រង់ពីគេហទំព័រវិទ្យុអាស៊ីសេរីហើយខ្ញុំនឹងអានជូនអស់លោកស្រីប្រិមិត្តជាទីសំដាប់ដូចតទៅបាទនៅក្នុងឱកាសនៃការប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូខួបលើកទី63នៅឆ្នាំនេះសហគមន៍អន្តរជាតិបានជំរុញឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញប្រឹងប្រែងគោរពសិទ្ធិមនុស្សនឹងកែលម្អប្រព័ន្ធតុលាការរបស់ខ្លួនឲ្យមានភាពឯករាជ្យពីអំណាចនីតិប្រតិបត្តិដើម្បីឲ្យកម្ពុជាអាចធ្វើដំណើរឆ្ពោះទៅរកអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនបានអង្គការការពារសិទ្ធិមនុស្សអន្តរជាតិនៅក្រៅប្រទេសបានវាយតម្លៃថារយៈពេល18ឆ្នាំមកហើយក្រោយពីកម្ពុជាបង្កើតច្បាប់រដ្ឋធម្មនុញ្ញកំពូលរបស់ខ្លួនដោយចែងអំពីការគោរពសិទ្ធិពលរដ្ឋជាមូលដ្ឋានក្នុងដំណើរការកសាងប្រទេសក៏ពិតមែនប៉ុន្តែរហូតមកទល់សពថ្ងៃគេឃើញការគោរពសិទ្ធិពលរដ្ឋនៅតែមានលក្ខណៈអន់ថយដែលមិនអាចទទួលយកបានដោយសារសិទ្ធិរបស់ពួកគេនៅមិនមានការការពារស្មើភាពគ្នាចំពោះមុខច្បាប់នៅឡើយនាយកប្រតិបត្តិនៃគណៈកម្មាធិការសិទ្ធិនៃគណៈកម្មការសិទ្ធិមនុស្សអាស៊ីដែលមានមូលដ្ឋានក្នុងទីក្រុងហុងកុងលោក Basil Fernando មានប្រសាសន៍ប្រាប់វិទ្យុអាស៊ីសេរីកាលពីដើមខែធ្នូថាការគោរពសិទ្ធិមនុស្សនៅកម្ពុជាមិនមានការវិវត្តជឿនលឿនជាដុំកំភួនអ្វីនោះទេជាពិសេសទៅលើការគោរពសិទ្ធិរបស់ពលរដ្ឋក្នុងប្រព័ន្ធយុត្តិធម៌លោកបន្តថាប្រព័ន្ធយុត្តិធម៌នៅកម្ពុជាមិនទាន់កែលម្អឲ្យបានប្រសើរនៅឡើយទេពីព្រោះឯករាជ្យរបស់ចៅក្រមព្រះរាជអាជ្ញានិងមេធាវីហាក់នៅមិនទាន់រីកចម្រើនលោក Basil Fernando មានប្រសាសន៍បន្តថាសិទ្ធិរបស់ពលរដ្ឋខ្មែរកំពុងត្រូវបានគេបដិសេធក្នុងការទទួលបានកាត់ក្តីប្រកបដោយយុត្តិធម៌និងត្រឹមត្រូវពីតុលាការមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាមានប្រសាសន៍ថាចាប់តាំងពីឆ្នាំ1993មកកម្ពុជាមានការអភិវឌ្ឍជឿនលឿនទៅមុខឥតឈប់ឈរលើគ្រប់វិស័យទាំងសេដ្ឋកិច្ចសង្គមកិច្ចនិងតុលាការកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2010កន្លងទៅនេះអ្នកនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានធ្លាប់មានប្រសាសន៍ថាការរិះគន់ទាំងឡាយរបស់សង្គមស៊ីវិលជាតិនិងអន្តរជាតិទៅលើការដឹកនាំនៅកម្ពុជាគឺគ្រាន់តែការវាយប្រហារប៉ុណ្ណោះពីព្រោះអ្នកទាំងនោះមិនបានអបអរដល់សមិទ្ធផលធំធេងនៅកម្ពុជាទទួលចាប់តាំងពីឆ្នាំ1993មកគេឃើញកម្ពុជាបានបង្កើត
นสถาบันจิตกัมพูลกัมพูลระบอกล้วนโดยจีสถาบันนิเตปัญญัตินิเตปรตบัตนึงสถาบันตุลาการหายระหดมกตุลเป็นนิกรรมปิจีอนุมัติฉบับสำคัญสำคัญจีจราอันโดยจีกรมปรุมตวนกรมรอดประเวณีฉบับประชัง